ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកនៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសថាខ្លួននឹងផ្តល់ជំនួយជាង 50 លានដុល្លារអាមេរិកដល់ប្រទេសមីយ៉ាន់ម៉ាខណៈដែលវិបត្តិមនុស្សធម៌នៅក្នុងប្រទេសមួយនេះកាន់តែអាក្រក់ឡើងបន្ទាប់ពីយោធាបានទម្លាក់រដ្ឋាភិបាលជាប់ឆ្នោតតាមបែបប្រជាធិបតេយ្យរបស់លោកស្រីអ៊ុនសានស៊ូជីកាលពីដើមឆ្នាំមកនេះនេះបើ
ខ្លួននឹងផ្ដល់ជំនួយជាង50លីត្រដុល្លារអាមេរិកជូនដល់ប្រទេសមីយ៉ាន់ម៉ាខណៈការកើនឡើងនៃករណីឆ្លងជំងឺកូវីដ-19បានធ្វើឲ្យវិបត្តិមនុស្សធម៌នៅក្នុងប្រទេសមួយនេះកាន់តែធ្ងន់ធ្ងរឡើងបន្ទាប់ពីយោធាបានទម្លាក់រដ្ឋាភិបាលជាប់ឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យកាលពីដើមឆ្នាំ2021នេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកណេតប្រៃស
ដែលបានកំណត់ចំនួនកូវីដ-19ផងដែរក្រសួងការបរទេសបានកុញ្ញាក់ថានៅមីយ៉ាន់ម៉ាការផ្ដល់មូលនិធិរបស់អាមេរិកនឹងជួយដល់អ្នកដែលបង្ខំឲ្យរត់គេចពីអំពើហិង្សានិងការធ្វើទុកបុកម្នេញព្រមទាំងជួយដល់ក្រុមផ្ដល់សេវាថែទាំសុខភាពបន្ថែមលើវត្ថុចាំបាច់ដូចជាអាហារជំរកនិងទឹកជាដើមលោក Price បានកត់សម្គាល់ថាការប្រកាសផ្ដល់ចំនួននេះធ្វើឡើងនៅក្នុងដំណាក់កាលដ៏សំខាន់នៃការបង្កើនចំនួនមនុស្សធម៌ដើម្បីជួយកាត់បន្ថយផលប៉ះពាល់ដោយសារជំងឺកូវីដ-19 ទៅលើជីវិតប្រជាជននៅទូទាំងប្រទេសថៃនិងភូមិ